យើងត្រែងចោះមើលត្រែងចោះហមយកទៅផ្លាក់យកលុយត្រែងចោះមើលត្រែងចោះទៅក្រាញ់ត្រង់វាអាចចោះក្រាញ់ទៅគ្រឿងយកទៅជួងគេជួងប្រាប់អត់ទី3មើលយកលេមើលចូលមើលនេះអូ